បាទ
លើកក្រៅអីបើមានតែម្នាក់ឯងយើងត្រូវតែតោតែម្នាក់ឯងឲ្យឆ្អែតទឹកមិនចិត្តដកចឹងនេះគាត់បានប្រមាថផងមកកាប់ទេតែនេះច្បាស់ជាងព្រះវិស័យអសុរកាយចាក់ចិត្តបំផានបានបានន័យថាអ្នកឯងច្បាស់ជាចង់លេសិតជាមួយខ្ញុំចាក់ចិត្តបំផានបានទេអូអូបងប្អូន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 
ំគោរពសូមអញ្ជើញបាទសូមអរគុណI'm just saying.